ថ្ងៃនេះខ្ញុំមានកិត្តិយសដែលបានជួបជាមួយនឹងបងប្អូនកម្មករនិយោជិតនៅទីនេះហើយដំបូងខ្ញុំសូមពំនាំនៃការផ្ដាំផ្ញើសួរសុខទុក្ខពីសំណាក់សម្ដេចគមាសនាបតីតេជោហ៊ុនសែនដែលលោកបានដឹកនាំប្រទេសក្នុងរយៈពេលជាង3ទសវត្សរ៍កសាងប្រទេសតាំងពីបាតដៃទៅទីបែកបាក់រហូតដល់យើងមានសុខសន្តិភាពស្ថិរភាពនិងការវិវត្តហើយលទ្ធផលដែលបងប្អូនអង្គុយនៅទីនេះ 18,000 នាក់មានអាជីពនៅណោមានការថែទាំមានវិវត្តហើយអ្នកជាច្រើនដែលរំពឹងលើបងប្អូនដូចជាកូនដូចជាឪពុកម្ដាយដែលយើងអាចជួយបន្តក៏ជាលទ្ធផលនៃការងារនិងការសម្រេចបានដែលសម្ដេចតេជោនិងថ្នាក់ដឹកនាំរាជរដ្ឋាភិបាលអតីតមុនមុនបានដឹកនាំហើយថ្ងៃនេះខ្ញុំក៏ចូលរួមជាមួយអាយដមហេស៊ូដើម្បីថ្លែងអំណរគុណទឹកដឹកគុណចំពោះសម្ដេចតេជោក្នុងការកិតកំដឹកនាំប្រទេសមកដល់ពេលនេះហើយខ្ញុំក៏សូមអរគុណផងដែរជូនដល់ថ្នាក់ដឹកនាំក្រសួងការងារដែលបានដឹកនាំកន្លងមកថ្ងៃនេះមានអាដាមអិតសំហេងលោកបានចូលរួមនៅទីនេះពីមុនមានអាដាមវងសោតហើយអាដាមអិតសំហេងក៏បានធ្វើការងារនេះបន្តមកជាជំនាញសមិទ្ធផលដែលយើងបានថ្ងៃនេះមិនមែនកើតមកថ្ងៃទីសមិទ្ធផលដែលយើងបានមកនេះគឺបានបន្តបន្ទាប់4ទសវត្សជាវាផ្ដើមចេញពីការបែកបាក់គ្នាពីការបញ្ចប់សង្គ្រាមមួយដែលលំបាកពីការរំដោះប្រជាពលរដ្ឋយើងចេញពីដែននៃជ្រោះមរណៈមកដល់មកនេះយើងអង្គុយនៅកន្លែងនេះនៅអង្គុយនៅលើដីវាលទីនេះពិតណាស់កន្លែងនេះជាកន្លែងមិនទាន់មានរោងចក្រមិនទាន់មានអីពេលប៉ុន្តែបើយើងមើលជុំវិញនេះវាបានប្រែក្លាយពីដីមួយដែលគេបោះចោលក្រោយមកទៅជាវាលស្រែឥឡូវទៅជាកន្លែងរោងចក្រដែលបង្កើតការងារនិងផ្ដល់វាវត្តរាប់សិបលានដុល្លារចូលទៅក្នុងកប៉ាល់ប្រជាពលរដ្ឋនឹងហើយគឺជាអ្វីដែលជាកិច្ចការសំខាន់គូរ៉ូកាហ្វេត្រូវបានទទួលស្គាល់ដោយក្រសួងសុខាភិបាលកម្ពុជានិងម៉ាឡេស៊ីហើយវាផ្សំឡើងពីខ្ញីខ្មៅតំខ្មៅលេកស៊ីតយិនសិនម្សៅទឹកឃ្មុំនិងរុក្ខាឱសថដ៏កម្រដែលមានគុណប្រយោជន៍ជួយទៅដល់សម្ពាធឈាមល្អបំផុតសម្រាប់អ្នកលើឈាមជាពិសេសអ្នកមានជំងឺទឹកនោមផ្អែមក៏អាចពិសារបានដែរ